ទី1កន្សោមនេះយើងអាចដាក់ជាកត្តារួមបានមានន័យថាដោយសារតែកន្លែងនេះ a កត្តា x បូក1បូក b កត្តា x បូក1អញ្ចឹងមានន័យថាមានកត្តា x បូក1ដូចគ្នាអញ្ចឹងមានន័យថាយើងអាចចាប់កត្តា x បូក1ជាកត្តារួមបានអញ្ចឹងកន្លែងនេះយើងចាប់ x បូក1ជាកត្តារួមអញ្ចឹងកន្លែងនេះយើងចាប់យក x បូក1ហើយនៅសល់ a បូកឲ្យតួខាងនេះយើងចាប់យក x បូក1ហើយគឺនៅសល់ b អញ្ចឹងយើងបានផលគុណកត្តាប៉ុណ្ណេះអក្សរខម្ដង z កត្តាឲ្យ y ដក3បូក2កត្តាឲ្យ y ដក3ចឹងអានេះក៏ដូចនឹងអក្សរកដែរគឺយើងអាចចាប់ y ដក3នេះជាកត្តារួមដោយសារវាដូចគ្នាចឹង y ដក3ចឹងកន្លែងនេះគឺនៅសល់ z បូក2អក្សរក 8 a b c ការ៉េដក4 b ការ៉េ x បូក12 a ការ៉េ b c ចឹងលើកនេះក៏យើងចាប់ជាកត្តារួមដែរយើងមើលលេខសិនលេខ8លេខ4ហើយនិង12អញ្ចឹងលេខទាំង3ហ្នឹងគឺអាចចែកនឹងលេខ4បានដូចគ្នាអញ្ចឹងយើងអាចចាប់4ជាកត្តារួមបន្តមកទៀតយើងមើល a កន្លែងនេះមាន a កន្លែងនេះមាន a អត់អត់មានអញ្ចឹង a យើងចាប់អត់បានទេកន្លែងនេះ b តួនេះមាន b មានកន្លែងនេះក៏មានដែរអញ្ចឹងមានន័យថាយើងអាចចាប់ 4b ជាកត្តារួមអញ្ចឹងកន្លែងនេះលេខយើងយកលេខ8ចែកនឹង4មកគឺនៅសល់2 a ទុកដដែល b ចាប់ជាកត្តារួមហើយមិនសេទេ c ការ៉េដក4យើងចាប់ហើយ4ចែកនឹង4សល់1ហើយចឹងបាច់ទៅសេទេចឹង b ការ៉េយើងចាប់ b អស់1នៅសល់ b គុណនឹង x បូក12ចែកនឹង4គឺយើងបាន3 a ការ៉េ b ទីទៅហើយនៅសល់ c អញ្ចឹងចម្លើយប៉ុណ្ណេះអក្សរខ 3a b បូក 12a ដក b ដក4ត្រង់នេះមាន4តួហើយកន្លែងនេះមាន a ដូចគ្នាកន្លែងនេះអត់មានអីដូចគ្នាអញ្ចឹងបើសិនជា4តួតើអ្នកគ្នាអាចចាប់វាម្ដង2 2គុំវាម្ដង2 2មកអញ្ចឹងពីរនេះយើងមើលលេខមានអីដូចគ្នាលេខគឺចែកដាច់នឹង3ដូចគ្នាអញ្ចឹងមានថាយើងអាចចាប់3ជាកត្តារួមបន្ទាប់មកកន្លែងនេះមាន a ខាងនេះក៏មាន a អញ្ចឹងយើងអាចចាប់ a មួយទៀតអញ្ចឹងខាងនេះចាប់ a អញ្ចឹងនៅសល់តែ b ទេបូកកន្លែងនេះ a ចាប់ទៅហើយអញ្ចឹងសល់12 12ចែកនឹង3ទៅយើងនៅសល់4កន្លែងនេះយើងអាចចាប់ដកជាកត្តារួមចាប់ដកជាកត្តារួមចឹងកន្លែងនេះគឺបាន b ចឹងនេះបដូរទៅជាបូកវិញកាលណាយើងទាញដកជាកត្តាយើងត្រូវដូរសញ្ញាក្នុងនេះពេលយើងគុណមកគឺវាឃើញដក4វិញដដែលបន្ទាប់មកកន្លែងនេះគឺមានកត្តា b បូក4ដូចគ្នាអញ្ចឹងយើងចាប់ b បូក4ជាកត្តាមួយទៀតមកចឹងម្ដុំខាងនេះយើងចាប់ b បូក4ចឹងនៅសល់ 3a ខាងនេះចាប់អស់ហើយត្រូវចាំពេលអស់ហើយគឺនៅសល់មេគុណ1យើងបន្តទៅអក្សរងម្ដងអក្សរង x y ដក 8x ដក 3y បូក24ចឹងអានេះដូចអក្សរខដែរយើងចាប់ម្ដង2 2កន្លែងនេះអក្សរ x ណាអញ្ចឹងកន្លែងនេះមាន x កន្លែងនេះមាន x ចឹងយើងអាចចាប់ x ជាកត្តារួមចឹងអានេះបើចាប់ x ទៅហើយគឺនៅសល់ y ដកចឹងកន្លែងនេះ 8x ចាប់ x ទៅគឺនៅសល់8ខណៈយើងអាចចាប់ដកជាកត្តាដែរប៉ុន្តែលេខ3និង24អញ្ចឹងមានន័យថាយើងអាចចែកនឹង3បានដូចគ្នាចាប់3ជាកត្តារួមមកចឹងនៅសល់ y កន្លែងនេះកាលណាយើងទាញដកជាកត្តាខាងក្នុងនេះត្រូវបដូរសញ្ញាបូកបដូរទៅជាដកវិញបើកន្លែងនេះចាប់ដកជាកត្តាដូចគ្នាតែដកបដូរមកបូកវិញអញ្ចឹង24យើងចែកនឹង3មកគឺនៅសល់8បន្ទាប់មកយើងមានអីដូចគ្នាទៀតគឺ y ដក8ដូចគ្នាអញ្ចឹងយើងចាប់ y ដក8ទៀតមក y ដក8ចឹងនេះសល់ x ដក3ឥឡូវទៅដល់អក្សរច x បូក y លើកជាការ៉េ។ ដក z លើកជាការ៉េអញ្ចឹងលើកនេះអត់មានអីជាកត្តារួមទេអញ្ចឹងយើងប្រើរូបមន្តម្ដងគឺយើងមានរូបមន្ត a ការ៉េដក b ការ៉េគឺស្មើនឹង a ដក b កត្តាឲ្យ a បូក b ចឹងកន្លែងនេះយើងចាត់ទុកថាម្ដុំនេះគឺជា a កន្លែងនេះគឺជា b ចឹងមានថា a ការ៉េដក b ការ៉េស្មើ a ដក b កត្តា a បូក b អញ្ចឹងពេលនេះតួ a យើងគឺ x បូក y ដក b អញ្ចឹងដក b គឺដក z មួយទៀតគឺអានេះ x បូក y ដដែលគឺតួ a តែយើងបូកម្ដងបូក z អញ្ចឹងអានេះចម្លើយវាតែប៉ុណ្ណេះទេខ្លីៗអក្សរឆ x បូក y លើកជាការ៉េដកឲ្យ z បូក t លើកជាការ៉េកន្លែងនេះក៏ដូចនៅខាងលើដែរមានន័យថាអានេះគឺជាតួ a អានេះគឺជាតួ b អញ្ចឹងស្មើនឹង a ដក b កត្តា a បូក b អញ្ចឹង a ដក b មានន័យថា x បូក y ដក b គឺកន្លែងនេះដក z បូក t កត្តាឲ្យដូចគ្នាដែរប៉ុន្តែគាត់យើងបដូរសញ្ញាដកទៅសញ្ញាបូកវិញមក x បូក y បូកឲ្យ z បូក t a ដក b កត្តាឲ្យ a បូក b ចឹងយើងអាចលុបគ្នាជីទៅចឹងឥឡូវ x បូក y នេះគុណសញ្ញាដកចូលបានដក z ដក t កន្លែងនេះ x បូក y បូក z បូក t ទៅដល់អក្សរចូល x ការ៉េដក 2xy បូក y ការ៉េដក t ការ៉េកន្លែងនេះដោយសាររៀបមានការ៉េអញ្ចឹងយើងអត់ទាន់ប្រើរូបមន្ត a ការ៉េដក b ការ៉េបានទេប៉ុន្តែកន្លែងនេះយើងអាចបំលែងវាទៅជា o ការ៉េបានប្រើរូបមន្ត a ការ៉េដក2ដង ab បូក b ការ៉េអញ្ចឹងកន្លែងនេះគឺចូលរូបមន្តណាអញ្ចឹងគឺស្មើនឹង x ដក y លើកជាការ៉េហើយដកឲ្យ t ការ៉េអញ្ចឹងម្ដងប៉ុណ្ណេះគេទុកថា a កន្លែងនេះ a កន្លែងនេះគឺ b ចឹងមានន័យថា a ដក b កត្តាឲ្យ a បូក b អញ្ចឹងមានន័យថា x ដក y ដក b អញ្ចឹងគឺដក t មួយទៀត x ដក y បូក b ម្ដងអញ្ចឹងមានន័យថាបូក t អឈម្ដងចឹងអានេះក៏ធ្វើដូចគ្នាដែរយើងកំណត់យកប៉ុណ្ណេះធ្វើជា a ប៉ុណ្ណេះយកធ្វើជា b មកអញ្ចឹង a ដក b កត្តា a បូក b អញ្ចឹងមានន័យថាយក a បូក b ដកឲ្យដក b អញ្ចឹងនេះគឺតួ b អញ្ចឹងដកឲ្យ a ដក b កន្លែងនេះមានន័យថា a ដក b បន្ទាប់មកទៅសេ a បូក b ម្ដង a បូក b គឺ a បូក b បូកឲ្យ a ដក b ចឹងយើងពលាតមុខកញ្ចក់មកចឹងកន្លែងនេះបាន a បូក b ដក a បូក b ដល់ពេលខាងនេះបាន a បូក b បូក a ដក b យើងអាចបូកដកលេខនេះបានណាចឹង a ដក a អស់ហើយ b បូក b គឺស្មើនឹង 2b កន្លែងនេះ a បូក a ស្មើនឹង 2a b ដក b 0ចឹងចម្លើយគឺស្មើនឹង4ដង a b អក្សរយោនេះយើងប្រើរូបមន្តក៏អត់បានកត្តារួមក៏អត់បានគឺមានវិធីមួយទៀតគុណខ្វែងអញ្ចឹងយើងយក x ការ៉េហើយនឹង4យកមកគុណខ្វែង x ការ៉េយើងបំបែកទៅជាផលគុណមានន័យថាបំបែកសងខាងនេះបំបែកទៅជាផលគុណ x ការ៉េស្មើនឹង x គុណនឹង x កន្លែងបែកទៅជាផលគុណណាលេខ4នេះ4នេះអាចសរសេរទៅជា4គុណនឹង1ហេតុអីយើងមិនយក2គុណនឹង2ដោយសារយើងយក4គុណនឹង1ដើម្បីយើងបូកទៅឃើញ5អញ្ចឹងពេលដែលយើងគុណខ្វែងមកអញ្ចឹង x គុណនឹង1យើងបាន 1x x គុណនឹង4បានបូក 4x អញ្ចឹងចម្លើយឃើញ 5x គឺដូចនឹងតួកណ្ដាលអញ្ចឹងមានន័យថាចម្លើយរបស់យើងគឺ x បូក4កត្តាឲ្យ x បូក1។ ដល់ x ការ៉េបូក 5x បូក6តោះគ្នាអានេះស្តៀងនឹងអានេះបេះបិទតែម្ដង x ការ៉េកន្លែងនេះ6ចឹងមានន័យថា x ការ៉េនេះយើងអាចបំបែកទៅជាផលគុណបាន x គុណនឹង x 6យើងដាក់ប្រមាណគុណបានដើម្បីឃើញ5ចឹង6អាចសរសេរទៅជា2គុណនឹង3ពេលយើងគុណខ្វែងទៅក្លែងបានបូក 3x បូក 2x ចឹងស្មើ 5x ចឹងពិតចឹងចម្លើយរបស់យើងយើងយក x បូក2កតាឲ្យ x បូក3យើងប្រើវិធីគុណខ្វែងដូចគ្នា x ការ៉េនឹង15អញ្ចឹង x ការ៉េអាចសរសេរទៅជា x គុណនឹង x 15យើងដាក់ម៉ានគុណម៉ានដើម្បីបូកទៅឃើញ8អញ្ចឹងយើងដាក់5ជាមួយនឹង3អញ្ចឹង5គុណនឹង3នេះស្មើ15វិញពេលយើងគុណខ្វែងយើងបូកបញ្ចូលគ្នាទៅឃើញដូចតួកណ្ដាលឃើញស្មើ8អាហ្នឹងពិតណាអញ្ចឹង 3x បូកឲ្យ 5x ស្មើនឹង 8x ចឹងមានថាចម្លើយរបស់យើងគឺ x បូក5កតាឲ្យ x បូក3បាន x បូក5កតាឲ្យ x បូក3ដល់ថដូ5តេការ៉េបូក12តេបូក7ធ្វើដូចគ្នាមកចឹង5តេការ៉េកន្លែងនេះគឺ7 5តេនេះយើងសរសេរទៅជា5តេគុណនឹងតេចឹងយើងបាន5តេការ៉េវិញ7យើងដាក់7គុណនឹង1ចឹងពេលដែលយើងគុណខ្វែង5តេគុណនឹង1គឺបាន5តេដដែលតេគុណនឹង7គឺបានបូក7តេ5តេបូក7តេគឺស្មើនឹង12តេអញ្ចឹងដូចនឹងតួកណ្ដាលរបស់យើងគឺត្រូវអញ្ចឹងចម្លើយរបស់យើងគឺយើងយក5តេបូក7កតាឲ្យតេបូក1អសធ 2x ការ៉េបូក 13x ដក7ចឹងធ្វើដូចគ្នាមក 2x ការ៉េកន្លែងដក7អញ្ចឹង 2x ការ៉េអាចស្មើនឹង 2x គុណនឹង x ដក7យើងគួរតែដាក់1គុណ7ដាក់ប្រមាណដើម្បីឃើញ13ចឹងដាក់សញ្ញាដកនៅខាងលើដក1គុណនឹង7បានដក7ដដែលហើយយើងគុណខ្វែង 2x គុណនឹង7នេះបាន 14x x គុណនឹងដក1គឺបានដក x ចឹងចម្លើយគឺឃើញ 13x ដូចនឹងតួកណ្ដាលរបស់យើងចឹងចម្លើយគឺ 2x ដក1កតាឲ្យ x បូក7 2x ដក1កតាឲ្យ x បូក7ក្រោយដូចនឹងអក្សរធដែរចឹងដាក់ចម្លើយយកគឺ 2x ដក1កតាឲ្យ x បូក3យើងចប់ការដាក់កន្សោមជាផលគុណកតាគឺមានប៉ុណ្ណឹង។